Hai. Nhìn lại cái này. Nó chắc lang chẳng. Ê. Nhảy cái đĩa tiết à. Cho hai thấy hai bong tới thấy à Thank you.
ទេអាកដោតទេចោលគេនោះចុះ5ទីខ្លះអាកដោតទីខ្លះយកមកនោះចុះខ្លះយកទៅបាត់បង់ទៅយ៉ាងនេះទីកណ្ដាលអាលួតគាត់ថាអង្គវាអង្គ100អាលុបខែណាបងពីដល់លុបទៅ3តែនេះទៅ350ដែរបាទលុបយ៉ាងតែ3ដែរ350អូអាលុបណាបាទនេះគេថា30ដែរបងខ្ញុំខ្លាចទៅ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 អូវិញយកតរនឹងយកអត់ខ្ញុំអត់ដាក់ក្នុងដបណាហើយយើងឡើងតាមបាត់យកអាសម្បត្តិលេងនិយាយយកទៅឲ្យយាយយ៉ាខ្ញុំទៅទីកៅឯងតែឡើយយើងមកមកឡើងវិញតែយើងដល់មកហើយមិនព្រោះមិនព្រោះមកហើយយើងទៅណាណាត្រាហើយ
ចាំទៅពេលដែលស្រីចាំទៅ